โอเคสุดสุดเลยงั้นเราอย่างยังปีระเบียบในการพบในขนมเพจวินมาโดนะโอเคจังระเบียบในการพบในขนมเพจมันต้องบอกคือยังโจในขนมเพจบางยังสั่นนะบ่จังยังเคยเพจเคยนับเพจได้ยังบานประกาศให้ไม่เรียนได้ยังเรียนนั่นคือยังบานเรียนประกาศเพจให้จังยังก่อนจะจดมือเลยอะไรนี้หรือก็ยังอาจจะจดมือตรังจำนวนตรอปดาวน์ในตรังจำนวนนี้ยังเยอะผิดทางหรือเพจมวยนาได้ยังจังพองมาแล้วเราทำยมเรื่องเพจมวยนี่มั้งบ่าจังนั่นเป็นได้ยมโจมเราเพจมวยนั่นทางนะบ่านั่นเป็นได้ยมโจมเราเพจมวยนั้นคือยังตรอตรอยังจังพอไอ้นะบ่าแล้วเราทำหนึ่งหลายนี่ยังเสียไอ้บ่ายังจังพอเอาไว้ไม่จังนั่นคือหนึ่งมั้งบ่ายังก่อนเล็กเรื่องหลายนั้นหลายนี่คือบันไดทางยังก่อนหนึ่งมุมมาเมื่อโหลดเปลี่ยนทาง add photo to your post บ่าហើយកន្លែងនេះ add what you doing បាទ or how you feel បានន័យថាជារំរបស់យើងចូលបាទកន្លែងនេះគឺជាកន្លែងទីតាំងដែលយើងបានបញ្ជាក់ប្រាប់បងប្អូនមិនដែរណាបាទអូខេតោះអញ្ចឹងយើងចូលមើលកន្លែងនេះសិនកន្លែងនេះគឺជាកន្លែងដែលយើងត្រូវដាក់រូបភាពចូលឥឡូវត្រូវដល់យើងចុចលើកន្លែងនេះមួយបាទកន្លែងនេះ create a slide show បានន័យថាយើងបង្កើតរូបភាពជា slide ណាបាទបង្កើតរូបភាពជា slideដាក់ផុសរបស់យើងជា slide ហើយបន្តទៀតយើងចុចលើកន្លែងហ្នឹងមកណាបាទពេលដែលយើងចុចលើកន្លែងហ្នឹងមកអានេះវាប្រាប់យើងនេះបើសិនករណីយើងចង់ដាក់ music action នេះក៏បានដែរចាសំឡេងណាសំឡេងចូលបាទអូខេកន្លែងនេះយើងអត់យកសំឡេងទេណាអូខេកន្លែងនេះគឺយើងយក originalបាទហើយនេះគឺ second មានន័យថារូបភាពដែលយើងត្រូវ load យើងដាក់3 second បើបានបាទហើយអាឡាញ់នេះយើងយកតាមមានន័យថាវាដើរធម្មតាអូខេអញ្ចឹងយើងចុចយកពី add photo មកបាទនេះអញ្ចឹងអានេះគឺជារូបភាពដែលយើងមាននៅក្នុងនឹងណាបាទឥឡូវយកថាខ្ញុំរើសយករូបភាពនេះមួយបាទហើយបន្តទៀតរូបភាពមួយនេះបាទ2បាទហើយរូបភាពនេះ3បាទយើង scroll មកក្រោមទៀតមកយើងមានរូបភាពតទៀតណាឥឡូវត្រូវថាខ្ញុំយករូបភាពតែ3ហ្នឹងទេណាបាទខ្ញុំយកតែ3រូបភាពហ្នឹងទេហើយបន្តបន្តិចខ្ញុំចាប់ទាញចុចក្រោមបន្តិចមកខ្ញុំយកពាក្យថា add បាទ add 3 photo ហ្នឹងមកចូលទៅក្នុងនេះបាទឥឡូវយើង view វាមើលបាទចុច view វាមើលវាដើរមិនណាបាទឃើញទេបាទបងប្អូនឃើញដែរបាទបណ្ដានេះដូច2ណាបាទ2អូខេអញ្ចឹង2យើងខ្វែងចោលមួយមកយើងចុច add បន្ថែមបាទអូខេខ្ញុំយកមួយនេះបាទថែមទៀតអូខេយើងខ្ញុំអាចឃ្លិកយកពាក្យ Simo នៅកន្លែងនេះដើម្បីបង្ហាញនៅរូបភាពទៀតពីលើ line នេះបាទជាងយើងអាចចុចបន្ថែមមកអូខេហើយខ្ញុំយកប៉ុណ្្នឹងចោះណាហើយខ្ញុំចុចយក add for photo នឹងមកចូលបន្ថែមមិន4ទៀតឃើញទេរូបភាពខុសៗគ្នាជាងយើងអាចឃ្លិកលើកន្លែងនេះមួយយើងចុច play មកណាបាទអញ្ចឹងរូបភាពរបស់យើងរត់នៅ3 second មានន័យថា3វិនាទីបាទវាលោតទៅរូបភាពមួយផ្សេងទៀតឃើញទេបាទអញ្ចឹងយើងធ្វើហើយ
យើងយកពាក្យថា create slide show បាទអញ្ចឹងទៅពេលយើងយកពាក្យថា create slide show វាបង្ហាញនេះមកនេះឃើញណាបាទអូខេអញ្ចឹងកន្លែងនេះ say something about this slide show មកនេះថាយើង say អ្វីអំពី slide ដែលយើងបានបង្កើតហើយមកនេះណាបាទអញ្ចឹងដាក់ថាម៉េចយើងចង់ដាក់ថាម៉េចដាក់ទៅណាបាទសែកចិត្តបងប្អូនទេអូខេតោះអញ្ចឹងឥឡូវយកថាខ្ញុំដាក់ថា test បាទfor student បាទឃើញខ្ញុំដាក់ប៉ុណ្្នឹងមកហើយបន្តទៀតកន្លែងនេះបាទកន្លែងនេះគឺយើងអាចកំណត់វាបើយើងយក public នេះវាត្រូវហើយណាបាទអញ្ចឹងយើងយកពាក្យ public កន្លែងនេះមកអញ្ចឹងនៅពេលដែលយើងចុចយកពាក្យ public វានឹង load មកខាងក្រោមនេះតែម្ដងនេះប៉ុន្តែវាអត់ load មកភ្លាមទេណាបាទតោះយើងចូលទៅ refresh page របស់យើងសិនបាទវាអត់ load មកភ្លាមទេខុសរបស់យើងទៅអញ្ចឹងយើងចុចមកខ្លាំងនេះមកនេះ slide show របស់យើងណាបាទ type for student ឃើញទេបាទ preparing វាបានន័យថាវាកំពុងតែរៀបចំឲ្យវាលក្ខណៈទៅជា video នៅក្នុង slide របស់យើងនេះបាទហើយឯណានេះវា loadalert 5យើងទៀតយក video upload is now ready យក video upload is now ready ណាបាទ you can view or edit it បាទមានន័យថា video ដែលយើងបានបង្កើត slide show មិញហើយយើងអាចចូលទៅមើលវាហើយបន្តមកអាចកែតម្រូវវាសារថ្មីវិញឃើញចឹងនេះគឺជា video ដែលយើងបានបង្កើតមកមិញបាទនេះ video ដែលយើង slide show ដែលយើងបង្កើតមកមិញណាអូខេតោះចឹងយើងចូលទៅមើលមួយទៀតចឹងយើងចូលមើលមួយទៀតមកយើងអាចคลิกលើកន្លែងនេះយើងចុចលើកន្លែងនេះដែរហើយអាកន្លែងនេះគឺខ្ញុំអត់តន់ច្បាស់ដែរណាបាទខ្ញុំអត់តន់ថាបងប្អូនទេចឹងបងប្អូនអាចជ្រើសរើសយក upload photo ឬក៏ video ដែលបងប្អូនមានស្រាប់នៅក្នុង computer របស់បងប្អូនណាដែលបងប្អូនមាននៅក្នុង computer ហ្នឹងចឹងយើងអាចចូលទៅលើទៅណាមាននៅកន្លែងណាបងប្អូនចូលមកយកមកយកតា upload ទៅណាបាទចែកចិត្តបងប្អូនចង់បាននេះឥឡូវដល់ថាខ្ញុំជើរូបភាពមួយចំនួនណាបាទយកមកផុសចូលទៅក្នុងFacebook អូខេតោះអញ្ចឹងឥឡូវដល់ថាខ្ញុំយករូបភាពដដែលបាទមានន័យថាជារូបភាពមួយអូខេដល់ដល់សិនបាទឥឡូវដល់ថាខ្ញុំយករូបភាពនេះចោះណាបាទយករូបភាពនេះចោះយកអាប់ឡូតបាទចូលទៅក្នុងខនបោះទៅក្នុង page ហ្នឹងបាទឥឡូវខ្ញុំយករូបភាពនេះខ្ញុំចុចយកវា open មកបាទឥឡូវយើងបាននៅរូបភាពមួយណាបាទយើងបាននៅរូបបាននៅរូបភាពមួយអញ្ចឹងយើងទៅសេមកនៅខាងលើនេះយើងចង់ទៅសេអីពីរូបភាពមួយហ្នឹងឥឡូវយកថានៅកន្លែងនេះខ្ញុំសេថា this is our school បាទខ្ញុំដាក់ this is our school ហើយបន្តទៀតខ្ញុំនៅត្រង់ចំណុចនេះគឺយើងអាចคลิกយកពាក្យថា save publish ជាស្រេចណាបាទអញ្ចឹងយើងចុចពាក្យថា publish មក
អញ្ចឹងវាលោតចេញមកនេះឃើញអត់បាទលោតចេញមកហើយបាទអូខេអញ្ចឹងយើងដាក់ប៉ុណ្្នឹងចុះណាបាទយើងដាក់ប៉ុណ្្នឹងទៅហើយបន្តទៀតយើងចាំចូលដល់មេរៀនរបស់យើងបន្តទៀតយើងនិយាយអំពីរបៀបនៃការ share វិញម្ដងណាបាទសូមអរគុណ